តាសង្ហាកូតាមីអូរ៉ាលេចមុខក្នុងចម្រៀងលើកដំបូងសម្ដែងសំខ្លាំងជាមួយតួស្រីបន្ទាប់ពីបានឡើងប្រកួតនៅលើសង្វៀនមួយកាលពីខែមករាឆ្នាំ2022កន្លងទៅអ្នកប្រដាល់វ័យក្មេងជនជាតិជប៉ុនវ័យ19ឆ្នាំកូតាមីអូរ៉ាបានធ្វើឲ្យរង្គោះរង្គើអស់បេះដូងមហាជនអ្នកគាំទ្រដោយសារតែរូបសម្រស់ស្រស់និងសមត្ថភាពប្រដាល់យ៉ាងមានជំនាញក្រោយពីបានឡើងសង្វៀនមួយនេះរួចមកកំឡោះសង្ហាកូតាក៏កាន់តែមានប្រជាប្រិយភាពបន្តិចឡើយភាពល្បីល្បាញរបស់លោកបានសាយភាយយ៉ាងច្រើនទៅក្រៅប្រទេសទាក់អស់ចិត្តអ្នកគាំទ្រស្រីស្រីយ៉ាងណាមិញដោយសារតែប្រជាប្រិយភាពក៏ដូចជាភាពស្រស់សង្ហាបែបនេះហើយទើបមហាជនមួយចំនួនចង់ឃើញកំឡោះរូបនេះឈានជើងចូលវិស័យសិល្បៈខ្លាំងណាស់ហើយម្នាក់ម្នាក់ក៏គាំទ្ររូបគេយ៉ាងពេញទំហឹងដែរដោយឡែកក្រោយពីនោះគេក៏បានឃើញកំឡោះកូតាចាប់ផ្ដើមថតផ្សាយផលិតកម្មឲ្យ brand មួយចំនួនផងដែរហើយជាពិសេសថ្មីៗនេះគេក៏បានលេចមុខនៅក្នុងវីដេអូចម្រៀងមួយជាលើកដំបូងទៀតផងចម្រៀងមួយបទនេះគឺត្រូវបានច្រៀងដោយតារាចម្រៀងជនជាតិជប៉ុនវ័យក្មេងមួយរូបហើយចំណែកវីដេអូវិញគឺកំឡោះកូតាជាតួប្រុសផ្ទាល់ដែលគេបានសម្ដែងបានយ៉ាងល្អបើទោះបីជានេះទើបតែជាការសម្ដែងលើកទី1ក៏ដោយពលគឺដាក់មនោសញ្ចេតនាបានល្អណាស់យ៉ាងណាមិញមហាជនអ្នកគ្រប់គ្រងមួយចំនួនពិតជាសប្បាយចិត្តមិនស្ទើរឡើយព្រោះកូតាកំពុងតែដោះខាត់ជាមួយនឹងសមត្ថភាពថ្មីទៀតហើយ